ស្វាគមន៍មកកាន់ Channel ខ្មែរ New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមលំអោនកាយគោរពនិងជម្រាបសួរឪពុកម្ដាយបងប្អូនដែលកំពុងតែតាមដានទស្សនាបាទខ្ញុំបាទមានព័ត៌មានអាប់ដេតក្តៅៗមួយទៀតហើយដែលតាក់ទងទៅនឹងស្ទើរស្រក់ទឹកភ្នែកកូនកូនត្រូវប៉ូលីសចាប់ខ្លួននៅក្នុងរកម្ដាយឪពុកឈរត្រៀតត្រាចាំលទ្ធផលបាទជាងយើងតាមដានទាំងអស់គ្នាយុវជនយុវនារីជាង300នាក់ដែលត្រូវខាត់ខ្លួននៅក្នុងមជ្ឈមណ្ឌលរកកាលពីវេលារំលងអាត្រាឈានចូលថ្ងៃទី23ខែកុម្ភៈឆ្នាំ2019នៅព្រឹកថ្ងៃដដែលនេះគេសង្កេតឃើញថាមានវត្តមានឪពុកម្ដាយបងប្អូនសាច់ញាតិរបស់ពួកគេបានទៅឈរត្រៀតត្រានៅពីមុខអគ្គស្នងការនគរបាលជាតិដែលស្ថិតនៅផ្លូវជាសំហារានៅក្នុងរូបភាពទាំងនេះពិតជាគួរឲ្យសង្វេគខ្លាំងណាស់ដែលពួកគាត់បានខិតខំធ្វើការងាររកស៊ីចិញ្ចឹមកូនបានយ៉ាងធំធាត់ពេញរូបពេញរាងតែទីបំផុតកូនកូនជាទីស្រឡាញ់របស់ពួកគាត់បែរជាផុងខ្លួនទៅក្នុងពិភពគ្រឿងញៀនទៅវិញដែលមានអ្នកខ្លះលែងស្ដាប់ដំបូមានស្រាប់ស្រាលជ្រួលជ្រើមតាមភ្លើងពណ៌ភ្លេចគិតពីការលំបាករបស់ឪពុកម្ដាយថែមទៀតផងគូបញ្ជាក់ដែរថាបន្ទាប់ពីពិនិត្យនិងធ្វើតេស្តទៅលើយុវជនយុវនារីជាង300នាក់ដែលត្រូវបានឃាត់ខ្លួននៅក្នុងមជ្ឈមណ្ឌលរកការប្រយុទ្ធវិញនេះជាលទ្ធផលភាកច្រើនគឺមានផ្ទុកសារធាតុញៀននៅក្នុងខ្លួនហើយថ្នាំញៀនដែលដកហូតបានគឺមិនក្រោមពី50គីឡូក្រាមនោះទេលោកសរថេតបានបង្ហោះសារនៅមុននេះបន្តិចថាអាយឧត្តមស្នងការបានធ្វើការបញ្ជាក់ថាការធ្វើតេស្តទឹកនោមរោគសារធាតុញៀននិងធ្វើកំណត់ហេតុទៅលើយុវជនយុវនារីជាង300នាក់កំពុងតែដំណើរការនៅស្នងការនគរបាលរដ្ឋាភិបាលភ្នំពេញហើយភាគច្រើនសុទ្ធតែរកឃើញថាមានសារធាតុញៀននៅក្នុងខ្លួនស្វត្ថកិច្ចជំនាញកំពុងមានភាពមមាញឹកនៅក្នុងការបំពេញការងារនេះហើយសន្និសិទកសែតនឹងធ្វើនៅពេលការងារបញ្ចប់ចំពោះគ្រឿងញៀនគ្រប់ប្រភេទដែលបានដកហូតសរុបទៅគឺមិនតិចជាង50គីឡូក្រាមនោះឡើយកាលពីវេលារំលងអាត្រាឈានចូលថ្ងៃទី23ខែកុម្ភៈឆ្នាំ2019សមត្ថកិច្ចជំនាញសហការជាមួយអាជ្ញាធរមូលដ្ឋានបានបើកប្រតិបត្តិការត្រង់ទ្រីធំមួយឆ្មាក់បង្ក្រាបគ្រឿងញៀនដល់ឃាត់ខ្លួនមនុស្សប្រុសស្រីសរុបជាង300នាក់ព្រមទាំងដកហូតបានថ្នាំញៀនជាច្រើនប្រភេទនៅក្នុងក្លឹបកំសាន្តរកនៅតាមបណ្ដាលផ្លូវព្រះមនីវងស្ថិតនៅក្នុងសង្កាត់ទលេបាសាក់ខណ្ឌចំការមនសមត្ថកិច្ចមូលដ្ឋានបានឲ្យដឹងថាប្រតិបត្តិការឆ្មាក់បង្ក្រាបករណីគ្រឿងញៀនទាំងកណ្ដាលរាត្រីខាងលើនេះមានការសម្របសម្រួលពីតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញដឹកនាំបញ្ជាកម្លាំងដែលផ្ទាល់ដោយលោកឥដាំស្នេហ៍ឯកសតថេតអគ្គស្នងការនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញព្រមទាំងមានការចូលរួមពីកម្លាំងនគរបាលប្រមត្តនកម្រិតស្រាលនិងកម្រិតធ្ងន់កម្លាំងនគរបាលខណ្ឌចំការមនព្រមទាំងកម្លាំងអន្តរាគមន៍ពិសេសរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញថែមទៀតផងបាននេះគឺជារូបភាពមួយចំនួនដែលមើលទៅគួរឲ្យសង្វេគខ្លាំងណាស់ដែលឪពុកម្ដាយរបស់យុវជនយុវនារីជាង300នាក់ដែលត្រូវបានឃាត់ខ្លួននៅក្នុងមជ្ឈមណ្ឌលកំសាន្តរកកាលពីយប់មិញដែលពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនឥឡូវនេះពិតជាគួរឲ្យសង្វេគមែនទែនចំពោះរូបភាពរបស់ពួកគាត់ដែលមកចូលចាំលទ្ធផលរបស់កូនកូនបាទអញ្ចឹងយើងនឹងធ្វើការអាប់ដេតបាទព័ត៌មានមួយនេះដល់ទីបញ្ចប់ឥឡូវនេះក៏សូមបង្ហាញអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទអញនោះមិនត្រឹមតែបាត់មជ្ឈមណ្ឌលកំសាន្តរកទេប៉ុន្តែសមត្ថកិច្ចគួរតែខាត់ខ្លួនអង្គការកធាងដើម្បីចុចបាទជាងយើងតាមដានទាំងអស់គ្នាតាមរយៈ Facebook របស់លោកផៃវណ្ណៈបានលើកឡើងថាអង្គការកធាងគឺជាតកែមជ្ឈមណ្ឌលកំសាន្តរកដែលសមត្ថកិច្ចបង្ក្រាបនោះតើសមត្ថកិច្ចចាប់ខាត់ខ្លួនអង្គការកធាងដើម្បីសាកសួរឬយ៉ាងណាសមត្ថកិច្ចគួរតែខាត់ខ្លួនអង្គការកធាងដើម្បីយកមកសាកសួរហើយនឹងកសាងសំណុំរឿងចាត់ការទៅតាមច្បាប់គូបញ្ជាក់ឡើងវិញថាដោយសារតែកម្លាំងអាជ្ញាធរនិងកម្លាំងសមត្ថកិច្ចជាច្រើនអ្នក
នៅម៉ោង2រំលងអាធ្រាត្រចូលថ្ងៃទី23ខែកុម្ភៈឆ្នាំ2019នេះបានបើកប្រតិបត្តិការទ្រង់ទ្រាយធំបង្ក្រាបបាននៅទីតាំងក្នុងមជ្ឈមណ្ឌលកំសាន្តរកស្ថិតនៅជាប់ផ្លូវព្រះមនីវងក្នុងសង្កាត់ទលេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញនិងឃាត់ខ្លួនបុគ្គលិកនិងអ្នកពាក់ព័ន្ធជាង300នាក់សាលាដំបងរាជធានីភ្នំពេញសម្រេចបិទមជ្ឈមណ្ឌលកំសាន្តរកបន្ទាប់ពីសមាជិកនគរបាលរាជធានីភ្នំពេញបង្ក្រាបនិងឃាត់ខ្លួនមនុស្សជាង300នាក់នាយឧត្តមសេនីយ៍អាយសតថេតបានធ្វើតេស្តទឹកនោមអស់ហើយមានថាសតតែមានសារធាតុញៀនដូចនេះលោកនឹងចេញសេចក្តីថ្លែងការណ៍នៅក្នុងពេលឆាប់ៗនេះក្រោយពីសមាជិកដោះស្រាយបញ្ហានេះរួចបាទជារឿងមួយដែលគួរឲ្យកត់សម្គាល់ហើយនឹងជារឿងមួយដែលយើងទៅតែដឹងថាមជ្ឈមណ្ឌលកំសាន្តរកគឺជារបស់លោកអង្ញាកិត្តិងហើយដែលមានរឿងពាក់ព័ន្ធទៅនឹងការប្រើប្រាស់គ្រឿងញៀនតើសមាជិកគួរតែចាត់វិធានការបែបណាទៅលើថកែគឺលោកអង្ញាកិត្តិងនោះបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទអញ្ញនោះធ្ងន់ក៏ហើយអាចឥដាមសុកលីមទៀមទាឲ្យច្បាប់អកអង្ញាកិត្តិងដាក់គុកបាទចឹងយើងតាមដានទាំងអស់គ្នានៅមុននេះបន្តិចនៅយប់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2019នេះតាមរយៈគណនី Facebook របស់អាចឥដាមសុកលីមដែលជាអនុប្រធានគណៈបកផ្នែកក្រៅបានលើកឡើងថាយោងតាមព្រះរាជក្រឹត្យស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃឥដាមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់មេត្រា10យោងតាមការសម្រេចនិងឯកភាពរបស់អាចឥដាមសុកសវណ្ណវឌ្ឍនាសាពងប្រធានប្រតិភូសមាជិកក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់គណៈបកផ្នែកក្រៅគណៈបកក៏ដូចជាសមាជិកអូដំក្រុមប្រឹក្សានិងពិគ្រោះយោបល់ពីគណៈបកផ្នែកក្រៅនឹងតាមដានចំពោះការអនុវត្តច្បាប់របស់អាជ្ញាធរដែលពាក់ព័ន្ធទៅនឹងករណីបង្ក្រាបសម្បុកគ្រឿងញៀននៅរកថាតើអង្គការកធៀងដែលជាម្ចាស់ក្លឹបរកនេះនឹងត្រូវទទួលទោសចំពោះមុខច្បាប់ដែរឬទេគណៈដែលការបង្ក្រាបលើមជ្ឈមណ្ឌលកំសាន្តរកនេះជាករណីជាក់ស្ដែងឈានដល់ការចាប់ខ្លួនជនប្រើប្រាស់ជាង300នាក់និងរឹបអូសបាននូវសារធាតុញៀនជាផោះតាងជិត50គីឡូជាពិសេសអង្គការរូបនេះធ្លាប់បានធ្វើកិច្ចសន្យាយ៉ាងមឹងមាត់ថានឹងទទួលទោសចំពោះមុខច្បាប់ប្រសិនជាទីតាំងអាជីវកម្មបាទរបស់ខ្លួនមានផលិតចាយចាយនិងជួញដូរនូវសារធាតុញៀនខុសច្បាប់សង្ឃឹមថាច្បាប់នឹងអស់អង្គការនេះដាក់គុកដើម្បីធានាថាកម្ពុជាមានច្បាប់ស្តង់ដារតែមួយគឺសមភាពស្មារតីនិងយុត្តិធម៌បាទនេះគឺជារឿងមួយដែលក៏ក្រាបទៀតហើយចំពោះថាកែបាទមជ្ឈមណ្ឌលកំសាន្តរកគឺលោកអញ្ញាកិត្តិងបាទត្រូវបានអាចឥដាមសុកលីមទៀមទាឲ្យច្បាប់អូកអង្គការកធៀងដាក់គុកហើយបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទក្រោយពីបិទមជ្ឈមណ្ឌលកំសាន្តរករួចលោកអញ្ញាហ៊ុនជាបានបង្ហោះសារមួយថាចុចបាទជាងយើងតាមដានទាំងអស់គ្នាប្រិមិត្តពិតជាបានដឹងរួចមកហើយអំពីរឿងរ៉ាវដ៏កក្រើកមួយនៅក្នុងទីក្រុងភ្នំពេញកាលពីពេលថ្មីថ្មីនេះដែលកំពុងអញ្ញាធរនិងកំពុងសមត្ថកិច្ចជាច្រើនអ្នកនៅម៉ោង2រំលងអាធ្រាត្រចូលថ្ងៃទី23ខែកុម្ភៈឆ្នាំ2019នេះបានប្រតិបត្តិការទ្រង់ទ្រាយធំបង្ក្រាបបាននៅទីតាំងក្នុងមជ្ឈមណ្ឌលកំសាន្តរកស្ថិតនៅជាប់ផ្លូវព្រះមនីវងក្នុងសង្កាត់ទលេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញនិងឃាត់ខ្លួនបុគ្គលិកនិងអ្នកពាក់ព័ន្ធជាង300នាក់ក្រៅពីសមត្ថកិច្ចរកឃើញភាពមិនប្រក្រតីដោយសារតែហេតុនេះហើយសាលារាជធានីភ្នំពេញបានសម្រេចបិទទ្វារមជ្ឈមណ្ឌលកំសាន្តរកបន្ទាប់ពីសមត្ថកិច្ចនគរបាលរាជធានីភ្នំពេញបង្ក្រាបនិងឃាត់ខ្លួនមនុស្សជាង300នាក់នោះអាចឥដាមសនីសតថេតបានធ្វើតេស្តទឹកទាំងនោះអស់ហើយថាសតតែមានសារធាតុញៀនដូចគ្នាហើយនេះហើយលោកនឹងចេញសេចក្តីថ្លែងការណ៍នៅក្នុងពេលឆាប់ៗនេះក្រោយបន្ទាប់ពីសមត្ថកិច្ចដោះស្រាយបញ្ហានេះរួចយ៉ាងណាមិញក្រឡេកទៅមើលប្រភព Facebook របស់លោកអង្ញាហ៊ុនជាក៏បានលើកឡើងយ៉ាងដូចនេះថា
សូមឲ្យភ្លៀងមួយមេនេះឲ្យខ្លាំងរហូតទៅដើម្បីប្រជាជននិងប្រជាជាតិខ្មែរយើងបាទនេះគឺជាសារមួយរបស់លោកអង្ញាហ៊ុនជាបន្ទាប់ពីមានការផ្ទុះកក្រើកពេញបណ្ដាញសង្គមដែលតាក់ទងទៅនឹងគ្រឿងញៀននៅក្នុងបាទក្លឹបកំសាន្តក៏ដូចជាមជ្ឈមណ្ឌលកំសាន្តរកផងដែរបាទចឹងសូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអរំពុកម៉ែបងប្អូននៅតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទបាទបន្ទាប់ពីមានហេតុការណ៍មួយចំនួនដែលបានផ្ទុះកក្រើកពាក់ព័ន្ធនឹងមជ្ឈមណ្ឌលកំសាន្តរកត្រូវបានបិទទ្វារដោយសារតែគ្រឿងញៀនឥឡូវនេះបាទយើងមកតាមដានបាទករណីមួយទៀតដែលតាក់ទងទៅនឹងមនុស្សស្មានថាសមត្ថកិច្ចបង្ក្រាបបានដល់ថ្នាក់នឹងរហូតបិទក្លឹបរកចោលសោះបាទចឹងយើងតាមដានទាំងអស់គ្នាពិតជាមិនធម្មតាឡើយក្នុងការបង្ក្រាបសម្បុកគ្រឿងញៀនដ៏ធំមួយកាលពីយប់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2019នៅក្នុងមជ្ឈមណ្ឌលកំសាន្តរកក្នុងប្រតិបត្តិការដ៏ក្តៅគគុកលក្ខណៈទ្រង់ទ្រាយធំនេះកម្លាំងសមត្ថកិច្ចធ្វើការឃាត់ខ្លួនមនុស្សរហូតដល់ទៅជាង300នាក់ក្នុងនោះក៏មានជនជាតិចិនចំនួន14នាក់និងដកហូតបានថ្នាំញៀនជាង39គីឡូក្រាមអាវុធក្លែងចំនួន1ដើមរួមទាំងវត្ថុតាងមួយចំនួនថែមទៀតផងយោងទៅតាមប្រភព Facebook page របស់លោកសថេតស្នងការនគរបាលរាជធានីភ្នំពេញបានសរសេរយ៉ាងដូចថាយប់មិញខ្ញុំនិងស្នងការជាច្រើនរូបព្រមទាំងកម្លាំងជំនាញចម្រោះបានចុះបង្ក្រាបគ្រឿងញៀនត្រង់ត្រីធំដែលផ្ទាល់នៅវិជ្ជាមណ្ឌលកំសាន្តរកដែលខាត់ខ្លួនអ្នកប្រាប្រាស់និងអ្នកចាចាជាង300នាក់ក្នុងនោះមានជនជាតិចិន14នាក់ហើយដកហូតបានគ្រឿងញៀនចំនួន50គីឡូក្រាមនិងសារធាតុញៀនជាតិទឹកចំនួន9គីឡូ2ខាំជញ្ជីងថ្លឹងគ្រឿងញៀនចំនួន12និងកាំភ្លើងខ្លីចំនួន1ដើមបាទនេះគឺជារឿងមួយដែលមិនគួរឲ្យជឿដែលនៅក្នុងមជ្ឈមណ្ឌលកំសាន្តរកគឺមានបាក់គ្រឿងញៀនចំនួនដល់តែ50គីឡូក្រាមនិងមានឧបករណ៍ប្រើប្រាស់គ្រឿងញៀនយ៉ាងច្រើនទៀតហើយក្នុងនោះដែរក៏មានជនជាតិចិនចំនួន14នាក់ផងដែរបាទចឹងក៏សូមបញ្ជាក់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ like ជួយ share និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា